kadalahan. Maalang ang harap ng champion na. Sa panas ni Rick yung patay na. Trophy ni, tagtay na kaurabak niya mo. Manta doon ni si Kripsok. Tahan. Sa tingay, o kampi prabay na kapamit ng harapak niyong tayo. Barman sa tuk ni Rick ang nagdray mo'y ong. Tamin prenim ay sa matiyan. Anak tayo rin ako kanyang mong. Kanyang sarang sumahan ng kibat. Tayo siya kay pang pratunan siyang panaway. Siyang kaya sa pratunan o. Kay grup niya ang pantyang o. Tayo pun matay ni. Mandato. Anak tayo rin ako kanyang mong kukumpol siyang tin. Namuwi kanyang rabol ni cakay. Mandang ka. Niyang pansok tok niyang na. Bay chang tin. Kanyang prong chang mong. O lok sok ni mong matay. នឹងមកប្រជុំនៅលើរងជំនុំផងឡោះមានតែស្រង់អស់លោកតោះពីមិនបត្រីរកកន្លែងគួរសមទៅណាអរគុណThank you.
វេទកោខេត្តកំពង់ចាមមានអាតែមិនអោអោពីកាតាមានរូបណាបើមិនអោទុកតែកំពង់ចាមពីតែនេះបើទុកតែកំពង់ចាមYeah.
បទីពលលឿនលោកតាំងវិជ័យរះបានពុនគូហាថាប្រសិនបើជាយើងចេញតែកំសាន្តព្រេងនៅក្នុងថ្ងៃនេះអង្គប្រកបគ្មានទូទណ្ហាណាស់ណាតែសមទីឥឡូវធ្វើតាំងលោកតាំងវិជ័យទៅនៅប្រពីថ្ងៃទៀតត្រង់តែស្ពោះយូរអស់តែកំសាន្តព្រេងនៅកតានៅខាងកតានៅខាងខេត្តកំពង់ចាមBye.
ស្រីរបស់ខ្ញុំផងណាដែលសុំទោសផងដែរខ្ញុំមិនសូវបានតបទៅវិញបាទសូមជួយស្វាមួយស្វាទៅតែនេះណាដើម្បីឲ្យឡើងមូលដ្ឋានគ្រប់គ្រងសិល្បៈល្ខោនរបស់ស្អាតSo stay, can you do it?
សួរបងប្អូនមើលល្ខោនអត់មើលល្ខោនអរគុណអរគុណបងអរគុណចែអត់មានជើងអត់បានយកជើងកាមេរ៉ាបងនេះឲ្យបាទបានខ្ញុំមិញអោយប្អូនកាន់តែឥឡូវវាចុកដៃហ៎ព្រោះបានយកជើងកាមេរ៉ាបងនៅព្រៃវែងគាត់អោយបងបងចាក់ចាប់បាទពីបាត់អាមានវិណាកាន់អោយទីនោះតែមានជារបស់ច្រើនព្រៀនរបស់វែងតែមានជាមួយនឹងពេលលេងគេអត់មានអ្នកកាន់អោយទេកូនតូចអូបើកាន់ខ្លួនហ៎ចុះទៅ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 
សួរតោះអត់មានអ្នកកាន់ឲ្យទេព្រោះខ្ញុំអត់មានជើងតាមឆ្ងាញ់ថ្វាយព្រះអង្គក្រាបទូលពីអ្នកអាហីងវាមកដល់ហើយព្រះអង្គចានេះណែនោសនារបលទៅមកទូទុំលែងនៅប៉ះកងអាទៀងនៅថៃឡមកអីប៉ះកងអាទៀងហ្នឹងចាកងអាទៀងធ្លីចង់អាទៀងធ្លីអត់ទៀងយកអីអត់ធ្លីចាំបងបងគុណគុណហើយកងអាទៀងមើលកងឡានកងម៉ូតូហ៎កងអាទៀងកោកងឈើតែខ្ញុំនៅជាប់លេងលេងអញ្ចឹងខ្ញុំអាចកាន់ឡើងបានតែអញ្ចឹងអរគុណណាស់សម្រាប់ការជួយមើលព្រះអង្គម្ចាស់ទូលប្រគំមានល្បែងល្បាំលេងថ្វាយព្រះអង្គតតក្រាបទូលទីខាងនេះគឺមានល្បែងល្បាំណាអូនបើតអាណាថ្លៃពិសេសមកក្មេងៗស្រីៗមកឈរនេះទៅបានជ្រាមកលេងលេងម្ចាស់ម្ដងម្នាក់ម្ដងឈរនៅក្នុងទីនេះណាអំបងអត់មានអីច្រើនទេចង់ខែអំឯងហ្នឹងបច្ចេកសមត្ថភាពនិយាយតាមបងបងឲ្យនិយាយអីនិយាយហ្នឹងនៅបាលចូលមកក្នុងទៀតនឹងហើយនេះមានកដាស់មកចិត្តមកជួបបងមកជួបទៅកដាស់ទៅតាមជួបតាមជួបទឹកហូរនិយាយសិនអើបាទនិយាយយ៉ាងមកទេអឺនឹងស្អាតនិយាយសក់ក្រហមស្អាតទៀតអញនៅពីថ្ងៃស្មានតែតបងទៀតអឺឥឡូវនេះបងចាំឲ្យអាមួយនិយាយតាមបងក៏បន្តែនិយាយឲ្យញាប់ណាណាអឺនិយាយគៀកមិនក្រុមតិចឲ្យគេឮចាកំពឹសបកងបកងកំពឹសហើយនិយាយឲ្យញាប់នេះកប៉ោងកពឹសកប៉ោងកពឹសជំរាបសួរបាទកប៉ោងបាទបតោកពឹសមិនកប៉ោងកពឹសទេអើថាម៉េចបានមិញលេងនៅនេះខ្ញុំកដាស់ស្អាតស្រុកធាយកប៉ោងបាទកប៉ោងបាទកប៉ោងគេនិយាយច្បាស់ណាស់អងនិយាយគេស្ដាប់លើអើកប៉ោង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 កពឹសអញ្ចឹងខ្ញុំចង់ញ៉ាំឆាសៀងយាយញាប់ខ្ញុំចង់ញ៉ាំឆាសៀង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 យាយខ្ញុំចង់ញ៉ាំឆាសៀងខ្ញុំចង់ញ៉ាំឆាសៀងឲ្យញាប់ចឹងហើយខ្ញុំចង់ញ៉ាំឆាសៀងខ្ញុំចង់ញ៉ាំឆាសៀងខ្ញុំចង់ញ៉ាំឆាសៀងអត់ដឹងលេងទេតាមរត់រត់មួយទៀតណាបាទសុខសប្បាយកូនសុខចាប់ក្តាមដូងកចាក់អង្គរដូងក្តាមចាក់ក្តាមដូងកទឹកណាចាក់នេះយោអញឲ្យនិយាយតាមអញនិយាយខុសអញនិយាយមកវិញមិនសិតមិនមកទេបាទសុំមើលផងស្អីទៅចាក់ស្ដាប់ច្បាស់ស្ដាប់ពជាទេនិយាយច្បាស់ហើយចាក់ក្តាមដូងកចាក់អង្គរដូងក្តាមលាក់វយូហើយចាក់វយូហើយនេះនិយាយចឹងនេះយីចាក់ក្តាមដូងកអំកៅសិទ្ធបាទអឺគាត់អត់បានដូចក៏ចាប់កោដូចខាងគាត់រវល់ក៏ឥឡូវរវល់ច្រើនឡើងវិញយីឈិតឈិតនេះពួកខ្ញុំឥឡូវរវល់ច្រើនយេយេការហាត់សមច្រើនទៅពេលយើងអត់ទៅបានយេញាប់មកនេះកុំសើចទៀតឲ្យសើចញាប់ពេកចាប់បានដងក៏ចាប់បានតាមកណាណាសុន
អូមិនជន់ស្រុកអាបាតាមិនបានដាក់ឈ្មោះនៅខាងលើ Facebook អង្គឡាតាហ្នឹងនិយាយតាមបងណាបានសុនតិចចុចចាប់ប្រគួយដូរកាឌីចាប់ប្រគួយដូរណាលេសនចាប់ប្រគួយដូរកាឌីចាប់កាឌីដូរប្រគួយអីដូចគេហើយកុំហើយកុំសើចទុកឲ្យគេសើចវាកុំសើចបាត់លេងនៅភូមិកណ្ដាលចិត្តចិត្តបើតួសំរត់ដូចកាឌីចាប់កាឌីដូចទៅលេងពីយប់លេងរួចមកយប់ហើយទៅទៅយកអាពាកនឹងទៅលេងយាយទៅវិញចាប់ប្រគួយដូរកាឌីចាប់កាឌីដូរប្រគួយចាចាប់ប្រគួយដូរកាឌីចាប់កាឌីដូរបាទអរគុណអរគុណចាប់ធាស្អីហ្នឹងចាប់កាឌីដូរប្រគួយចាប់កាឌីដូរប្រគួយនេះវាក្បាស់ក្បាស់ហ្នឹងចាប់ពីហ្នឹងគេដូរកាឌីចាប់កាឌីដូរប្រគួយហើយច្រឡំអាមិននឹងនិយាយតាមអង្គសើចនេះចាប់គួយដល់កាធាចាប់គួយតាមអស់វិញនិយាយទៅវានិយាយទៅវាមិនបានមានតាបាទធ្វើបុណ្យតាភូមិចាប់ប្រគួយដូរចាប់ខ្លះចាប់ប្រគួយដូរកាធាចាប់សាលីដូរកាត់លេងយកវាអត់ហ៊ម៉ៅសដាអស់សង្ហើយចឹងថាណាអូនចូលឆ្នាំកណ្ណាអត់សើចមួយបានអត់ទេបាននៅភូមិកដាស់នៅប្រទីបបញ្ញាចាប់ប្រគួយដូរកាធាចាប់កាធាដូរប្រគួយនៅភូមិកដាស់សុខធាបងមកពីខាងណាណាសាឥឡូវនេះខ្ញុំចង់ឲ្យនេះឯងនិយាយតាមចៃនេះតួទៅម្ដាយសាសនាអត់ប្រព័ន្ធណាបាទខ្ញុំនិយាយតាមហោះមកខ្ញុំស្អាតនិយាយហ្នឹងជួយដែរហ្នឹងលោកសំជីសេះតូចបាទអរគុណពួកសំជីសេះអាចបានបាត់ទៅមកមានទីសេះឈើតែមួយមួយណាពួកសំជីសេះឈើអូស្រួលបំផុតតែនិយាយមកមួយមួយមកជើងខាងនេះនេះពួកសំជីសេះឈើអត់ខាងវិញណាដែរអូបងអត់ដែរបានស្គាល់មួយខ្ញុំផងក្រុមខ្ញុំក្រុម90000ទូរទស្សន៍ដល់តែកំពុងចាពួកសំជីសេះឈើបងតែមកចូលមើលលើកទី1នេះបងនិយាយមកបងបានជួយហ្នឹងពូសំជីសឆេសឆេសអឺហៀបណាស់តាងមកមើលអាយហ្នឹងពូសំជីសឆេសឆេសទៅមើលតាទៅគ្នាសំពីរដងណាណាអត់ឲ្យបានចាប់ដងណាពូសំជីសេះឈើពូសំជីសេះឈើពូសំជីសេះពូសំជីសេះឈើភូមិកដាស់ពធាយស្អាវពធាយពូសំជីសេះឈើអូយងបបានលើប៉ណ្ណឹងណាអីហើយចង់លេងអីថ្មៃប្រអងឥឡូវអញលេងរួចហើយអញលេងរួចទេអូអញនិយាយតាមអញមើលនេះតាមពលីពូសំជីសេះឈើពូសំជីសេះគុនហ្វេណូឈើពូសំជេះជុះ
អានេះជាអានេះអានហ្មងអានហ្មងណាបើតើឯងដៃមើលពូសំជីសេះសើសាជ័យបងពូសំជីសេះអ្នកនៅនឹងគេកំងរឿងសាមើលអញជឿថាអញនិយាយកើតទេពូសំជីជីជីហើយពូសំជីជីអានេះទៅពូសំជីសេះអញទៅហាត់រៀនមើលអានរត់អញចង់ទៅអញឈីអូអញស៊ីអត់អូអញតែញ៉ាំអស់លុយមកកន្លងអានេះអានេះញ៉ាំបានអស់លុយស៊ីវាតែញ៉ាំនឹងឆ្ងាយណាស់នៅកិច្ចការរបស់ខ្ញុំទៀតឡើយយកខ្ញុំទៅកន្លងណាថ្មីចេះលេងថ្មីទៅទៀតតប្រាប់ទូស្អីស្អីទៅនេះគេកាន់ហើយអូទៅនេះទៅមើលអានេះញ៉ាំស៊ីមិនណាជាយកកម៉ាមកណាយកកម៉ាមកសុំទៀននេះរឿងសង្ស័យទៀនអីនេះហើយតាមមើលកែវលេងនៅឲ្យកម៉ាមួយទៀនទីកម៉ាគឺស្រុកពធានតែខ្ញុំសាមួយទៀនពីឈួតយកសុំពួកម៉ែពួកពួកបានអត់ចាំអាមេពូកម៉ាមួយចេញកម៉ាពីរមិនទេសរសេរឡាតាំងរបស់អត់ចេះខ្មែរហើយឥឡូវបើអញចេញកម៉ាពីរអញមានអីក្នុងមួយអញអើយមកមកវិញតាមតែកូនព្រោះមកណាមកនឹងខ្ញុំថោកអាថោកអូអាយកាន់ជឿហើយអាគេឃើញតែអញឃើញនិយាយលេងទេហើយខ្លាំងមែនហើយស្អែកទៀតមានច្រើនបែបហើយទៀតអូបាត់ជាវាខ្លាំងណាស់តាកម៉ាមួយចេញកម៉ាពីរបានហ៎ហើយបងធ្វើម៉េចនេះដប់ហើយបងធ្វើម៉េចឲ្យទូសាំទៅណាចូលក្នុងដប់វាមិនអាចហេហេហេមកដប់ហ្នឹងអាចមកដប់ក៏បាត់អាចចាក់យកទូសាំចូលរួចអត់មកមើលមើលអូអាចកំពុងអញហ៎វិញណាស្គាល់ហើយឯងម្នាក់ដល់ភូកេនេះអាភូកេអត់ទេខ្ញុំដែរខ្ញុំខ្លាចអូនប៉ូលីនខោយអូនតែមើលណាខ្ញុំថោកទៅព្រឹកអាឥឡូវឯងយល់ទេណាណោះម៉ាណោះម៉ាណោះបើឯងធ្វើចូលអញឲ្យឯង20000ទៀតពីលើឯងចង់បានលុយបាទបាទសុំទោសបងអរគុណច្រើនឯងចង់ឲ្យឯងបោះអាវិញឈ្មោះនេះដោះអាមិនឃើញបងអញទៅណាជាសាឡាតាំងដល់ទៅដល់ដែរណាបងនៅសិបនៅប្រទេសគេអញ្ចឹងខ្ញុំឲ្យសុំទៅសុំទៅអរគុណដែរកលាញ់សិលាឥឡូវមកខ្ញុំត្រូវឲ្យចូលក្នុងនឹងតែយ៉ាងមកយើងថាតាមណាបើអានេះចកអស់ហើយណាហើយប្រ
ូបបាត់ណាI'm not going to do it.
ុខឯងលកិនមុខឯងនៅលកតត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 ត
ូនមុំគេមិនទាន់មានអីមើលទេមិនថាទៅប្រកបណាជាអង្គចាស់គុណថាយៈនោះមានតមានថាតែក្រោយមានគេតែងខ្លួនឲ្យស្អីបាក់អាមានរត់អង្គណាស្រងបងខ្លាចក៏អង្គទេបាក់ក៏ឡើងនៅភូមិបដាបងនៃនៅបងទីដែរបដាផ្អាចូលបីតែស្មៅមួយតោក៏ជាឡើងមកទីដែរបងមិនអាចទៅបានទេខ្ញុំនឹងទៅអង្គជីវិតខ្មែរសាមគ្គីទៅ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 គឺរកសារសូមស្ដាយមើលដែលអាននេះសូមលឹកកាន់ឡាយអត់ទៅបងនៅរយៈតាមហើយអត់ទៅជាទៀតចាមានស្មារតីជួបអត់សូមមានតែបងផងបងទៅសៀមទី98ចឹងគេល្អល្អអូនទៅជួយសៀមអ្នកមួយមកបងលើកកម្លាំងចិត្តសិល្បៈលខោនអត់ជួយខ្លួនឯងសុខអរគុណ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 បងបរិយតារាជើងរកខ្ញុំជើងរកខ្ញុំចាប់ណាបងឯងអត់មានខ្សែពួរខាងណាឯណាអត់មានលេខខ្សែពួរឯងខ្ញុំមកលើខ្សែពួរគេខំខំពេកចង់ធំនេះមួយទៀតតួស្រីមួយទៀតមើលតែពីរនាក់មើលមួយទៀតតួបងខ្ញុំមើលមុខមាត់មើលសមមកនេះបងប្អូនឯងសោះច្នៃគ្នាដែរណែចៃណែណែចៃណែអរគុណច្រើនណាសម្រាប់ដល់អ្នកចូលមើលសិល្បៈយើង